ចង់បានបនស័កផងហើយត្រូវការបងប្អូនខ្មែរទៅជួយទាំងផងយកទៀងផងទៅទៅបងប្អូនបងដៃបានចាយគេផងទៅជួយគេប្រាំបួនភីងជួយអ្នកខ្វះទៀតប្រាំបួនដែរជួយអ្នកចាំភ្នែកឲ្យជួយជាបាហើយយកទៀងផងតែបិទខ្ញុំណាមដៃបានចាយបងប្អូនទុកទៅអស់បានចាយទៅឡើយទៅងងទៅបនស័កខ្ញុំណាមមានឯងចង់បានដូចតែ